បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបានមកជិះរថភ្លើងបាទថ្ងៃនេះជិះរថភ្លើងទៅលេងនៅសួនអើទៅលេងនៅសយាមសយាមបងប្អូនបាទលេងនៅសយាមឥឡូវពេលនេះខ្ញុំនៅកន្លែងតាមលេងរថភ្លើងលើអាកាសចេញពីនឹងទៅយើងមកវិញនឹងជាអត្យភ្លើងក្នុងដីតែពេលនេះខ្ញុំជាអត្យភ្លើងលើអាកាសធម្មតាយើងចាំទៀតអត្យភ្លើងមកហើយហើយយើងជួបគ្នាបន្តិចទៀតរត់ភ្លើងមកបាទពេលនេះកំពុងមកហើយរថភ្លើងកំពុងតែមកហើយបងប្អូននេះបានខ្សែផងយើងបើណាវិញគេចេញបាក់ថតដល់ហើយខ្ញុំទៅថតកន្លែងនោះវិញបន្តិចណាបាទតែនេះខ្ញុំបានមកលេងនៅទីជាសយាមបងប្អូនសយាមThank you.
tập chỗ hang đó ơi. Ok em biết tiền có đông này. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.